អ៊ីស្រាអែលកំពុងរងការប្រេះស្រាំផ្ទៃក្នុងនឹងការតវ៉ាតទៅនឹងការរុះរើប្រព័ន្ធតុលាការដែលរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីបេនចាមីន ណេតាន់យ៉ាហ៊ូចង់បានអ្នកវិភាគថាអ៊ីរ៉ង់នឹងកំពុងគាំទ្រអ៊ីរ៉ង់ក្នុងតំបន់មើលឃើញភាពវឹកវររបស់អ៊ីស្រាអែលថាជាសញ្ញាចុះខ្សោយ The protestos and more than the ការតវ៉ានេះបានគំរាមដល់មន្ត្រីបំរុងនិងអ្នកបើកជនហោះមួយចំនួននៅអ៊ីស្រាអែលមិនឲ្យមកបើត្រូវបានហៅដែលនេះជាការធ្វើឲ្យក្រុមម្ខាងទៀតមើលឃើញថាអ៊ីស្រាអែលកំពុងដួលរលំក្រោយការប៉ះទង្គិចគ្នារវាងយោធាអ៊ីស្រាអែលនិងអ្នកគ្រប់សាសនាប៉ាឡេស្ទីននៅព្រះវិហារអ៊ីស្លាមអាល់អាសាក្នុងក្រុងសេរូសាឡឹមមកមានការបាញ់រ៉ុកកែតជាច្រើនគ្រាប់ទៅលើអ៊ីស្រាអែលមន្ត្រីអ៊ីស្រាអែលថាការបាញ់រ៉ុកកែតទាំងនោះត្រូវបានធ្វើឡើងដោយអ៊ីរ៉ង់ដែលបានបាញ់ចេញពីលីបង់នៅខាងជើងនិងតំបន់កាហ្សានៅខាងត្បូងថាដឹកនាំអ៊ីរ៉ង់កាលពីពេលថ្មីៗនេះបានបង្កើតទំនាក់ទំនងជាមួយអតីតសត្រូវមួយចំនួនដូចជាអារ៉ាប៊ីសាអូឌីតនិងក្រុមហាម៉ាស់ប៉ាឡេស្ទីនក្នុងបំណងពង្រីកសម្ព័ន្ធភាពតំបន់ប្រឆាំងនឹងអ៊ីស្រាអែល The Mullah regime in the right time in the right circumstances in the right conditions is going to របបមូឡាដែលស្ថិតក្នុងពេលវេលាកលនិស័កនិងលក្ខណ្ឌអំណោយផលកំពុងបង្កើតនៅអ្វីដែលគេស្គាល់ថាជាសង្គ្រាមច្រើនមុខព្រួញប្រឆាំងនឹងអ៊ីស្រាអែលនេះមានន័យថាអ៊ីស្រាអែលនឹងប្រឈមការវាយប្រហារក្នុងពេលតែមួយពីកងកម្លាំងគាំទ្រអ៊ីរ៉ង់ចេញពីកន្លែងខុសៗគ្នាដែលភាគច្រើននៅជុំវិញអ៊ីស្រាអែលជាពិសេសលីបង់សៀរីតំបន់កាហ្សានិងអាចមកពីកន្លែងឆ្ងាយៗផ្សេងទៀតនេះជាការយល់ឃើញដែលគេស្គាល់ក្នុងទស្សនៈសន្តិសុខយុទ្ធសាស្ត្រអ៊ីស្រាអែលថាជាក្រវ៉ាត់វាយប្រហារស្របពេលដែលអ៊ីរ៉ង់ពង្រឹងសមត្ថភាពនិងបំពាក់អាវុធធម្មតាដល់កងកម្លាំងគាំទ្រខ្លួនក្នុងតំបន់ប្រទេសនេះកំពុងអភិវឌ្ឍអាវុធនុយក្លេអ៊ែរដែរមន្ត្រីអ៊ីស្រាអែលជឿថាអ៊ីរ៉ង់កំពុងខិតខំតែជិតក្នុងការមានសារធាតុនុយក្លេអ៊ែរគ្រប់គ្រាន់សម្រាប់ផលិតគ្រាប់បែកនុយក្លេអ៊ែរ I think Iran is very close to having a bomb and having the capabilities to produce a bomb ខ្ញុំគិតថាអ៊ីរ៉ង់ជិតមានគ្រាប់បែកនុយក្លេអ៊ែរនិងមានសមត្ថភាពផលិតគ្រាប់បែកនេះនេះជាការគំរាមដ៏ធំមួយចំពោះអ៊ីស្រាអែលប៉ុន្តែខ្ញុំមិនគិតថាអ៊ីរ៉ង់នឹងប្រើគ្រាប់បែកនោះឡើយខ្ញុំគិតថាហេតុផលដែលអ៊ីរ៉ង់ចង់មានគ្រាប់បែកនេះនិងមានសមត្ថភាពផលិតវាគឺសម្រាប់ការរារាំងតែប៉ុណ្ណោះខ្ញុំគិតថាអ៊ីរ៉ង់គឺជាប្រទេសមានហេតុផលអ៊ីរ៉ង់បានបង្ហាញអស់ពេល4ទសវត្សរ៍មកហើយតាំងពីសម័យបដិវត្តន៍មកថាផលប្រយោជន៍គោលនយោបាយរដ្ឋក៏មានសារៈសំខាន់ទន្ទឹមគ្នានឹងមនោគមវិជ្ជារបស់ខ្លួនដែរក្រុមមន្ត្រីអ៊ីស្រាអែលវិញនិយាយថាតើពេលមានអាវុធនុយក្លេអ៊ែរអ៊ីរ៉ង់អាចជាការគំរាមកំហែងខ្លាំងមួយឬក៏យ៉ាងណាប៉ុន្តែពួកគេថាអ៊ីស្រាអែលបានត្រៀមលក្ខណៈការពារខ្លួនប្រឆាំងនឹងការវាយប្រហារណាមួយដោយនុយក្លេអ៊ែរឬអាវុធធម្មតារបស់អ៊ីរ៉ង់និងកងកម្លាំងគាំទ្ររបស់អ៊ីរ៉ង់ពីរដ្ឋធានី Washington ខ្ញុំជ្រាវណ្ណរិទ្ធ VOA